ព្រោះតើលោកគ្រូដឹងទេថាសរីរាង្គវិញ្ញាណរបស់មនុស្សយើងហ្នឹងគឺមានអវ័យខ្លះតាមខ្ញុំធ្លាប់ដឹងសរីរាង្គវិញ្ញាណរបស់យើងមាន5ចា៎បាទមានដូចជាចក្ខុវិញ្ញាណចា៎មានធានវិញ្ញាណចា៎ជីវហាវិញ្ញាណចា៎សោតវិញ្ញាណនិងកាយវិញ្ញាណចា៎មាន5ហ្នឹងបាទអញ្ចឹងលោកគ្រូអាចដឹងបានទេថាតើក្នុងចំណោមសរីរាង្គវិញ្ញាណទាំង5ហ្នឹងសរីរាង្គមួយណាដែលវាសំខាន់ជាងគេតាមគិតសរីរាង្គក្នុងចំណោមទាំង5ហ្នឹងខ្ញុំគិតថាចក្ខុវាសំខាន់ជាងគេហេតុអីហេតុបានលោកគ្រូគិតចឹងបើសិនបើអត់មានភ្នែកដែលយើងហៅចក្ខុវិញ្ញាណហ្នឹងទេសកម្មភាពផ្សេងផ្សេងវាប្រព្រឹត្តទៅដោយពិបាកដូចជាយើងដើរយើងអីហ្នឹងយើងត្រូវការភ្នែកដើម្បីមើលប៉ុន្តែខ្ញុំដូចជាឆ្ងល់ថាតើភ្នែកយើងនៅពេលដែលមើលទៅអាចមើលឃើញរូបភាពទាំងអស់ហ្នឹងច្បាស់ក្នុងពេលតែមួយអត់ចេះចំណាយលោកគ្រូវិញគាត់ថាមិនដែរបើតាមខ្ញុំដូចជាមើលពេលខ្លះមើលទៅឃើញច្បាស់កន្លែងខ្លះមើលអត់ច្បាស់ក្នុងពេលតែមួយអញ្ចឹងតែចឹងលោកគ្រូចង់សាកល្បងពិសោធន៍មើលថាតើវាច្បាស់ឬក៏មិនច្បាស់នឹងហើយខ្ញុំចង់សាកល្បងពិសោធន៍មើលដែរថាតើវាយ៉ាងម៉េចចាអញ្ចឹងលោកគ្រូសាកមើលលោកគ្រូយកចង្អុលដែរលោកគ្រូយកចង្អុលដៃរបស់លោកគ្រូហ្នឹងចាយកមកដាក់ឲ្យចង់ចាអសរដែលនៅលើក្តារខៀនទីលោកគ្រូចង់ស្រឡាញ់អសរមួយណាលោកគ្រូដាក់មកចាប៉ុន្តែដាក់ឲ្យឆ្ងាយកុំឲ្យដាក់នៅចិត្តអសរទៅពេកត្រូវទេចាហើយលោកគ្រូមើលពេលដែលលោកគ្រូមើលចង់ម្រាមដៃតើលោកគ្រូមើលឃើញអសរហ្នឹងច្បាស់ដែរអត់តែមួយទៀតពេលដែលលោកគ្រូចង់ស្រឡាញ់មើលអសរហ្នឹងវិញតើចង់ម្រាមដៃរបស់លោកគ្រូហ្នឹងឃើញច្បាស់ដែរអត់បាទអញ្ចឹងលោកគ្រូអាចចាសាកលោកមើលបាទតែអញ្ចឹងក្រោយពីលោកគ្រូបានធ្វើពិសោធន៍ហើយតើលោកគ្រូបានសង្កេតពីលក្ខណៈអីខ្លះបាទមិញបន្ទាប់ពីខ្ញុំបានធ្វើការសង្កេតតាមអ្នកគ្រូគាត់បានរៀបរាប់មិញហ្នឹងពេលដែលខ្ញុំដាក់ដៃចេះទៅបើសិនតែខ្ញុំសង្កេតមើលដៃគឺអសរហ្នឹងគឺយើងខ្ញុំឃើញព្រាលចាចាតែបើម្ដងទៀតខ្ញុំដាក់ដៃហ្នឹងដែរតែបើផ្នែកខ្ញុំផ្ដោតទៅលើអសរគឺឃើញដៃរបស់ខ្ញុំហ្នឹងព្រាលវិញអញ្ចឹងវាមានលក្ខណៈផ្ទុយគ្នាតែអញ្ចឹងមានន័យថាការតម្រូវរបស់ផ្នែកមនុស្សគឺមានលក្ខណៈខុសគ្នាបើប្រៀបទៅនឹងវត្ថុចិត្តនិងវត្ថុឆ្ងាយចាអញ្ចឹងគឺมันអាចមើលឃើញវត្ថុទាំងពីរក្នុងកំឡុងពេលតែមួយបានទេចាអញ្ចឹងលោកគ្រូអាចមើលចាអញ្ចឹងតកតងនឹងការតម្រូវរបស់ភ្នែកយើងចាប្រសិនបើវត្ថុនៅចិត្តចាអញ្ចឹងកែភ្នែករបស់យើងគឺមានរាងមូលចាមានរាងមូលអញ្ចឹងគឺយើងសម្រាប់មើលវត្ថុចិត្តប៉ុន្តែពេលដែលលោកគ្រូចង់មើលវត្ថុឆ្ងាយកែភ្នែករបស់យើងត្រូវសំប៉ែតចាអញ្ចឹងក្នុងពេលតែមួយលោកគ្រូអាចប្រើបានតែសំប៉ែតឬក៏មូលទេមិនអាចមើលបានទាំងពីរទេអូបាទ